ការងារបាទយុវជនគណៈបកប្រជាជនកម្ពុជាគឺមានបើកកិច្ចប្រជុំមួយតាមការគ្រោងទុកបាទការពិព្រឹកសំទុះការពិរុសៀលបាទថ្ងៃទី18ខែកញ្ញាឆ្នាំ2016ក្រុមការងារយុវជនគណៈបកប្រជាជនកម្ពុជាខេត្តកំពតបានបើកសម័យប្រជុំបាទនៅទីស្នាក់ការគណៈបកប្រជាជនកម្ពុជាខេត្តកំពតដែលមានទីតាំងនៅក្នុងភូមិសវណ្ណសាគរសង្កាត់កំពង់កណ្ដាលក្រុងកំពតខេត្តកំពតបាទពិធីនេះក្រោមអធិបតីភាពរបស់លោកផុនសារពេជ្រសមាជិកក្រុមការងារយុវជនគណៈបកប្រជាជនថ្នាក់កណ្ដាលនិងជាប្រធានក្រុមការងារយុវជនគណៈបកប្រជាជនកម្ពុជាខេត្តកំពតបាទហើយក៏មានការអញ្ជើញចូលរួមពីសំណាក់ថ្នាក់ដឹកនាំយុវជននៅតាមបណ្ដាក្រុងស្រុកនិងថ្នាក់ដឹកនាំមន្ទីរស្ថាប័ននានានៅជុំវិញខេត្តដែលជាសមាជិកក្រុមការងារយុវជនគណៈបកប្រជាជនកម្ពុជាខេត្តដែលមានសរុបចំនួនជាង100នាក់ផងដែរបាទរបៀបសំទោសរបៀបវរៈនៃក្រុមសារប្រជុំរបស់ក្រុមការងារយុវជននាពេលនេះគឺពិនិត្យនិងស្ដាប់របាយការណ៍ស្ដីពីចលនាសកម្មភាពរបស់យុវជនដែលបានចូលរួមនៅក្នុងកិច្ចការសង្គមជាមួយថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជានៅតាមមូលដ្ឋានដែលជាក្រុមយុវជនបានជួយឧបត្ថម្ភដល់ប្រជាពលរដ្ឋដែលកំពុងជួបការលំបាកក្នុងជីវភាពគ្រួសារបាទនៅឆមាសទី1ឆ្នាំ2016នេះនឹងស្ដាប់នៅសេចក្តីសម្រេចប្រកាសទទួលស្គាល់សមាជិកថ្មីនិងសេចក្តីសម្រេចរបស់ប្រធានក្រុមការងារយុវជនគណៈបកប្រជាជនខេត្តស្ដីពីការកែសម្រួលរចនាសម្ព័ន្ធការបែងចែកតួនាទីភារកិច្ចនិងរបៀបរបបធ្វើការងាររបស់ក្រុមការងារយុវជនគណៈបកប្រជាជនកម្ពុជាខេត្តកំពតតាមរចនាសម្ព័ន្ធចាត់តាំងរបស់ក្រុមការងារយុវជនគណៈបកកម្ពុជាខេត្តកំពតនៅក្នុងឱកាសនោះដែរលោកផុនសារពេជ្រប្រធានក្រុមការងារយុវជនគណៈបកប្រជាជនកម្ពុជាខេត្តបានមានប្រសាសន៍សំដែងសំណាលដល់សមាជិកក្រុមការងារយុវជនទាំងអស់ដែលមានតួនាទីត្រូវតែបំពេញនៅថ្ងៃនេះនិងទៅថ្ងៃអនាគតបាទហើយលោកក៏បានបញ្ជាក់ថារាល់សកម្មភាពនយោបាយយុវជនយើងដាច់ខាតត្រូវក្តាប់សភាពការនយោបាយគ្រប់គ្រងរាល់ព័ត៌មានជុំវិញករណីដែលបានកើតឡើងមិនប្រក្រតីនៅក្នុងមូលដ្ឋានរបស់យើងនេះ